ះក្រត់នឹងហើយខ្ញុំចង់ជម្រាបថាបើនិយាយតាមពិតទៅគឺពួកកាត់ជាស្ថាបនិកនាំបងប្អូនយើងទាំងអស់គ្នាបង្កើតទូរទស្សន៍នៅស្រុកខ្មែរឲ្យចូលតាបានដូច្នេះយើងទាំងអស់គ្នាសូមអបអរសាទរអរគុណទាំងអស់គ្នាសូមអញ្ជើញលោកពុទ្ធវណ្ណរិនបាទខ្ញុំចង់ជម្រាបថាគណៈកម្មការរបស់ទូរទស្សន៍ព្រះអាទិត្យជាគណៈកម្មការដ៏ស្អាតស្អំបាទគឺគាត់អត់មានកេងបន្លំលុយកាក់របស់លោកបងប្អូនទេគឺថាមនុស្សក្រុមនេះគឺថាខ្ញុំហ៊ានបដិញ្ញាថាមនុស្សស្មោះត្រង់ពួកគាត់មានជីវភាពល្អថ្លៃថ្លោគាត់មិនទទួលបន្លំប្រាក់កាក់ហោលោកបងប្អូនទេសូមសូមអរគុណសូមជ័យកែមានប្រសាជ័យយុទីវីវេទិកាខ្មែរក្រមខ្មែរសាមគ្គីខ្មែររស់ខ្មែរបៃបាក់ខ្មែររលីងបាទជាបឋមខ្ញុំករណាសូមថ្វាយបង្គំប្រដាជនគ្រប់ព្រះអង្គដែលមានបរមីនៅទីនេះហើយសូមអរគុណដល់បងប្អូនប្រុសស្រីខ្មែរនាមីងក្មេងចាស់ដែលមានវត្តមាននៅទីនេះខ្ញុំសូមថ្លែងអំណរគុណជាខ្លាំងដល់ប្រព័ន្ធខ្មែរក្រមដែលអនុញ្ញាតឲ្យយើងមកបើករោងដើម្បីប្រមូលថវិកាដើម្បីកសាងទូរទស្សន៍ព្រះអាទិត្យគឺទូរទស្សន៍របស់ខ្មែរយើងទាំងអស់គ្នាសូមបងប្អូនមេត្តាចាំស្ដាប់គឺថាទឹកប្រាក់ដែលយើងបានមករាល់ដល់ពេលនេះតើបានប្រមាណសូមចាំព្រៀបចាំស្ដាប់បាទទឹកប្រាក់ដែលយើងប្រមូលបានមកនេះមិនមែនត្រឹមតែថ្ងៃនេះទេគឺថាប្រហែលជា2-3អាទិត្យមកហើយយើងបាន 28,200 ដុល្លារកាណាដាបាទសូមតែដៃមួយបាទសូមតែដៃមួយតាមនាមយើងខ្ញុំជាគណៈកម្មការសមាជិកសង្គ្រោះជាតិនិងសកម្មជនសមាគមសកម្មជននិងសកម្មជនសង្គ្រោះជាតិយើងខ្ញុំមានសេចក្តីត្រេកអរយ៉ាងខ្លាំងដែលបានបងប្អូនជាច្រើនបានជួយឧបត្ថម្ភដើម្បីបង្កើតទូរទស្សន៍ព្រះអាទិត្យគឺថាមានតែទូរទស្សន៍ព្រះអាទិត្យទេដែលអាចផ្សាយព័ត៌មានពិតពិតព័ត៌មានរបស់ប្រជាជនគ្រប់ឋានៈសពផ្សាយដល់ចុងកាត់មាត់យកគ្រប់កន្លែងម្ល៉េះហើយយើងខ្ញុំសង្ឃឹមថាបងប្អូននឹងបន្តគាំទ្រជួយថវិកាដើម្បីឲ្យបានទូរទស្សន៍នេះចេញឆាប់ទូរទស្សន៍នេះយើងនឹងបង្កើតនៅដាច់ឆ្នាំ2015យើងត្រូវការថវិកា3លានដុល្លារ US បងប្អូន3លានដុល្លារ US បើសិនណាខ្មែរយើងចូលតែម្នាក់50សេនទាំងអស់គ្នាក៏គ្រប់ដែរក៏ប៉ុន្តែគឺថាភាគច្រើនបាននិយាយក៏ប៉ុន្តែបានធ្វើម្ល៉េះហើយសូមបងប្អូនមេត្តាជួយបន្តិចបន្តួចខ្លិចពួចឡើងដីក៏យើងនឹងអាចបង្កើតទួនេះបានដែរគឺថាទួរបស់យើងទាំងអស់គ្នាគឺថាជាសត្វវត្តមួយដែលជាសកម្មភាពមួយដែលមហាអស្ចារ្យគឺថាទួនេះបង្កើតឡើងដោយប្រជាជនខ្មែរគឺថាមិនមែនបង្កើតឡើងដោយអង្គការឬមួយអ្នកជិះជាន់ពុករលួយដោយគេបនៅបង្កើតនៅស្រុកខ្មែរឡើយខ្ញុំសូមតែមានតែរបបបំណេះសូមអរគុណហើយខ្ញុំប្រកាសណាសូមថ្លែងអំណរគុណជាបន្ថែមដល់ប្រព័ន្ធខ្មែរក្រោមនិងអរគុណបន្ថែមដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានជួយឧបត្ថម្ភជាបន្តរហូតមកគឺថាគណៈបក្សសង្គ្រោះជាតិតាំងពីឆ្នាំ2013តាំងរហូតពីណាពីណីមកក៏ប៉ុន្តែជាពិសេសដើមឆ្នាំ2013បានជួយធ្វើគាំទ្របដកម្មគាំទ្រឲ្យប្រជាជនឲ្យគណៈបក្សសង្គ្រោះជាតិឲ្យប្រជាជនមានសិទ្ធិសេរីភាពដូចត្រង់ថ្ងៃនេះបាទគឺថាមិនទាន់ចប់ទេគឺថាការលុបដំរវាងគណៈបក្សប្រជាជននិងគណៈបក្សសង្គ្រោះជាតិនៅបន្តបន្តជាខ្លាំងព្រោះអីគណៈបក្សប្រជាជនក៏គេមើលឃើញដែរតើគេត្រូវធ្វើទៅដូចម្ដេចដើម្បីកែខ្លួនមកគេខ្លះក៏ប៉ុន្តែយើងក៏បានស្ងៀមដែរគឺថាមកហើយសូមបងប្អូនជួយថែរក្សាជួយគាំទ្រដើម្បីឲ្យបង្កើតទូរទស្សន៍នេះដើម្បីឲ្យផ្សព្វផ្សាយដល់ជនបទគ្រប់ស្រទាប់បែបយ៉ាងហើយដើម្បីឲ្យប្រជាជនខ្មែរបានដឹងដំណឹងព្រោះកន្លែងចុះកាត់មកញោមពុំអាចមានប្រព័ន្ធ Facebook ឬមួយប្រព័ន្ធអ៊ីនធឺណិតឡើយសូមអរគុណសារជាថ្មីសូមអរគុណ